ក្រោយការឈប់បាញ់គ្នារយៈពេល 30 ឆ្នាំមកសង្គ្រាមនៅក្នុងទឹកដីអ៊ុយក្រែនបានបន្តរុស្ស៊ីបានអះអាងថាការបាញ់មីស៊ីលសម្លាប់ទាហានអ៊ុយក្រែនចំនួន 6រយនាក់នៅក្នុងទីក្រុងក្រាម៉ាតូស្នៃខេត្តដូនេតប៉ុន្តែអ៊ុយក្រែនបានថ្លែងថាការវាយប្រហាររបស់រុស្ស៊ីគ្រាន់តែធ្វើឲ្យខូចខាតដល់កន្លែងស្នាក់នៅរបស់ទាហានអ៊ុយក្រែនតែប៉ុណ្ណោះដោយមិនមានមនុស្សបានស្លាប់បាត់បង់ជីវិតនោះឡើយ លោកម៉ាញ៉េរ៉េតធ្វើសេចក្តីអរាយការណ៍ស្ថានភាពសង្គ្រាមក្នុងអ៊ុយក្រែនឈានចូលថ្ងៃទី316សង្គ្រាមក្នុងភាគខាងកើតអ៊ុយក្រែនបានបន្តមកវិញក្រោយឧស្សាហ៍នាវ៉ាត់36ម៉ោងនៃការឈប់បាញ់ជាឯកតោភាគីបានបញ្ចប់លោកស៊ូឡាន់ស្គីបានថ្កោលទូរុស្ស៊ីជុំវិញការមិនគោរពតាមសម្ដី ដែលនិយាយអំពីការជួបបាញ់គ្នាដើម្បីបន់ព្រះវិហារគ្រីស្មាស់អត់ដកថ្ងៃទី6និង7មករាដោយចោទថារុស្ស៊ីបានបន្តការបាញ់ផ្លោងដាក់លើបណ្ដាក្រុងអ៊ុយក្រែនជាដដែលអ៊ុយក្រែននិយាយថាមានមនុស្សពីរនាក់បានស្លាប់និងដើម្បីនាក់បានរងរបួសក្នុងអំឡុងពេលវាយប្រហារដាក់មកលើក្រុងភាគខាងកើតរបស់អ៊ុយក្រែននោះ អភិបាលខេត្តដូណេតរបស់អ៊ុយក្រែនគឺលោកប៉ាវឡូគីរីឡែនគូបានថ្លែងថាមនុស្សម្នាក់បានស្លាប់និង8នាក់ទៀតបានរងរបួសក្នុងអំពើវាយប្រហារដាក់លើក្រុងបាក់មឺតលោកបានបន្តថារុស្ស៊ីថែមទាំងបានបាញ់ផ្លោងដាក់លើក្រុងក្រាម៉ាតូសនិងក្រុងកូនស្តាន់ទីនីវកាក្នុងខេត្តដូណេតនោះថែមទៀត ខេដូណេតគឺជាខេត្តដែលកំពុងរងនឹងការវាយប្រហារដ៏ខ្លាំងក្លានៅពេលនេះនៅក្នុងការវាយប្រហារតាមផ្លូវអាកាសដាក់លើក្រុងក្រាម៉ាតូសនោះរុស្ស៊ីបានអះអាងការសម្លាប់ទាហានអ៊ុយក្រែនដល់ច្រើនចំនួន6រយនាក់ថែមទៀតដែលរុស្ស៊ីចាត់ទុកថាការវាយប្រហារនៅថ្ងៃមុនបុណ្យគ្រីស្មាស់នៃព្រះវិហារអូស្ដុកមួយថ្ងៃនោះគឺជាការវាយប្រហារសងសឹក គូបញ្ជាក់ថាក្នុងដំណាច់បុណ្យចូលឆ្នាំសកលឈានចូលថ្ងៃទី1មករាអ៊ុយក្រែនបានបាញ់អាវុធហៃម៉ាស់អាមេរិកជាច្រើនគ្រាប់ដាក់លើអាគារមួយដែលមានទាហានរុស្ស៊ីជួបជុំប្រារព្ធបុណ្យដំណាច់ឆ្នាំសកលនៅក្នុងក្រុងម៉ាគីវកានៃខេត្តដូណេតស្ក។អ៊ុយក្រែនអះអាងថាអាវុធហៃម៉ាស់បានសម្លាប់ទាហានរុស្ស៊ី400នាក់ប៉ុន្តែ រុស្ស៊ីបានតបមកវិញថាមានទាហានរបស់ខ្លួនស្លាប់តែចំនួន89នាក់នោះទេក្នុងការវាយប្រហារសងសឹកមួយមកវិញគឺនៅថ្ងៃបុណ្យគ្រីស្មាស់អ៊ីវនៃព្រះវិហារអូស្ដុករសួងការបរទេសរុស្ស៊ីបានថ្លែងថាមីស៊ីលរបស់រុស្ស៊ីបានធ្វើការបាញ់ដាក់លើកន្លែងប្រមូលផ្ដុំចំនួន2កន្លែងរបស់ទាហានអ៊ុយក្រែនចំនួន1300នាក់នៅក្នុងក្រុងក្រាម៉ាតូស្នោះ ក្នុងការវាយប្រហារសងសឹកនេះរុស្ស៊ីអះអាងការសម្លាប់ទាហានអ៊ុយក្រែនចំនួន600នាក់វិញប៉ុន្តែការអះអាងរបស់រុស្ស៊ីដែលថាបានវាយប្រហារដាក់លើកន្លែងប្រមូលផ្ដុំទាហានអ៊ុយក្រែន2កន្លែងនៅក្នុងក្រុងក្រាម៉ាតូស្នឹងថាសម្លាប់ទាហានអ៊ុយក្រែនចំនួន600នាក់នោះត្រូវបានអ៊ុយក្រែនបដិសេធថាមិនមែនជាការពិតនោះឡើយអភិបាលក្រុងក្រាម៉ាតូស លោកអូលេកសាន់ហុនឆារ៉េនកូដែលស្ថិតនៅក្បែរសមរភូមិបាក់មុតបាននិយាយថាមិនមានមនុស្សស្លាប់ដោយសារការវាយប្រហាររបស់រុស្ស៊ីទេកាលពីចុងសប្តាហ៍កន្លងមកនេះអភិបាលក្រុងរូបនោះបាននិយាយថាការវាយប្រហាររបស់រុស្ស៊ីដាក់លើកន្លែងដែលធ្លាប់មានទាហានអ៊ុយក្រែនរស់ពីមុននោះបានធ្វើឲ្យខូចខាតលើអាគារ2ដែលមានបន្ទប់អាផាតមិនចំនួន8តែប៉ុណ្ណោះ ប៉ុន្តែมันមានមនុស្សបានបាត់បង់ជីវិតនោះទេទីភ្នាក់ងាររយទ័របានរាយការណ៍កាលពីថ្ងៃអាទិត្យទី8មករាថាមានអាគារខ្លះបានរងការខូចខាតដោយគ្រាប់ផ្លោងរបស់រុស្ស៊ីនោះមែនប៉ុន្តែมันមានការបំផ្លិចបំផ្លាញខ្លាំងហើយក៏มันមានសញ្ញាច្បាស់លាស់នៃអំពើបាញ់ប្រហាររបស់រុស្ស៊ីនោះបណ្ដាលឲ្យមានមនុស្សស្លាប់នោះឡើយ ក្រុមសារព័ត៌មានអាមេរិកថាគេបានចោះទៅដល់ទីនោះនិងមិនឃើញមានស្លាកស្នាមឈាមឬសញ្ញាណាដែលថាមានការប៉ះទង្គិចរងគ្រោះបណ្ដាលឲ្យមនុស្សស្លាប់ឡើយ
នៅទន្ទឹមនឹងនេះដែរមេដឹកនាំអ៊ុយក្រែនលោកវ៉ូឡូឌីមៀរ ជេឡែនស្គីបាននិយាយនៅយប់ថ្ងៃអាទិត្យទី8មករាថាកងកម្លាំងអ៊ុយក្រែនបានបន្តវាយលុកឥតឈប់ឈរដាក់លើក្រុងបាក់មុតក្នុងតំបន់ដុនបាសភាគខាងកើតនិងបានចូលកាន់កាប់ក្នុងទីតាំងរបស់សត្រូវដែលស្ថិតនៅក្បែរក្រុងដតូចមួយឈ្មោះថាសូលេដាក្នុងស្ថានភាពដ៏ស្វិតស្វាញ លោកជេឡែនស្គីបានថ្លែងនាយកដ្ឋានអាទិត្យដដែលនោះទៀតថាសង្គ្រាមក្នុងបាក់មុតកំពុងតែបន្តបើទោះបីជាយ៉ាងណាក៏ដោយលោកថាទោះបីជាភាគច្រើនក្នុងទីក្រុងត្រូវបានបំផ្លាញដោយការវាយប្រហាររបស់រុស្ស៊ីមែននោះក៏ដោយប៉ុន្តែទាហានអ៊ុយក្រែននៅតែបន្តវាយទប់ទល់ការព្យាយាមរុលមកខាងមុខរបស់ទ័ពរុស្ស៊ីនេះពេលនេះ ក្រោយការប្រកាសផ្អាកបាញ់30/6ម៉ោងបានបញ្ចប់សង្គ្រាមអ៊ុយក្រែននេះភាគខាងកើតប្រទេសបានបន្តចរដាលតំបន់ខាគីវនេះភាគអេសានប្រទេសត្រូវបានរុស្ស៊ីធ្វើការបាញ់ប្រហារដែលអភិបាលខេត្តនៅទីនោះបាននិយាយថាមានមនុស្សអាយុ 50 ឆ្នាំម្នាក់បានស្លាប់និងមានសេចក្តីរាយការណ៍ជុំវិញស្នូកផ្ទុះដែលកើតឡើងក្នុងតំបន់ហ្សាពូរីជាក្នុងតំបន់ដូណេតស្ដែលរុស្ស៊ីបានគ្រប់គ្រងនៅវិញ មានសេចក្តីរាយការណ៍អំពីការបាញ់ផ្លោងរបស់អ៊ុយក្រែនបានធ្វើឲ្យខូចដល់មជ្ឈមណ្ឌលផ្ដល់ថាមពលកម្ដៅចំនួន 2 កន្លែងវិញផងដែរមន្ត្រីអ៊ុយក្រែនបានស្ងាត់មិនមានប្រតិកម្មតបចំពោះការវាយប្រហារដាក់លើមជ្ឈមណ្ឌលអគ្គិសនី 2 កន្លែងក្នុងទឹកដីដែលរុស្ស៊ីបានគ្រប់គ្រងនោះឡើយខណៈការវាយប្រហារនៅតែបន្ត ភាគីទាំងពីរបានឆ្លៀតការផ្លាស់ប្តូរឈ្លើយសង្គ្រាមរវាងគ្នាថែមទៀតកាលពីថ្ងៃទី 8 មករា 2023 រុស្ស៊ីនិងអ៊ុយក្រែនបានធ្វើការផ្លាស់ប្តូរគ្នារវាងអ្នកទោសទៅវិញទៅមក CNN បានរាយការណ៍ថារុស្ស៊ីបានប្រគល់អ្នកទោសអ៊ុយក្រែនចំនួន 50 នាក់ចំណែកអ៊ុយក្រែនបានប្រគល់អ្នកទោសដល់រុស្ស៊ីចំនួន 50 នាក់វិញដោយអ្នកទោសទាំងនោះ បានវិលត្រឡប់ទៅកាន់គេហដ្ឋានរៀងៗខ្លួនវិញជាមួយនឹងសង្គ្រាមបានបន្តនេះនៅខាងក្រៅប្រទេសនោះទៀតប្រទេសអង់គ្លេសនិងប្រទេសហូឡង់បានប្រកាសថាប្រទេសទាំងពីរនឹងធ្វើជាម្ចាស់ផ្ទះនៃការជួបជុំគ្នាជាអន្តរជាតិមួយក្នុងក្រុងឡុងនៃប្រទេសអង់គ្លេសពិនិត្យលើអូក្រិដ្ឋកម្មសង្គ្រាមក្នុងប្រទេសអ៊ុយក្រែន សហគមន៍អន្តរជាតិបានបង្ហាញការព្យាយាមរកការបញ្ចប់សង្គ្រាមនៅក្នុងឆ្នាំ 2023 នឹងនៅជាមួយការត្រៀមរៀបចំតុលាការអន្តរជាតិដើម្បីត្រៀមកាត់ទោសមេដឹកនាំរុស្ស៊ីដែលបានចោទពីបទឧក្រិដ្ឋកម្មសង្គ្រាមសេចក្តីរាយការណ៍ពីក្រៅប្រទេសដដែលបាននិយាយថាចំណែកប្រទេសរុស្ស៊ីនិងប្រទេសបេឡារុសនោះវិញបានត្រៀមនឹងធ្វើសម្ពយុទ្ធរួមគ្នាមួយ ទៅចាប់ផ្ដើមពីថ្ងៃទី16មករារហូតដល់ថ្ងៃទី1កុម្ភៈឆ្នាំ2023ការត្រៀមធ្វើសម្ពយុទ្ធរួមគ្នានេះបាននាំឲ្យមានក្តីបារម្ភថារុស្ស៊ីអាចជំរុញឲ្យបេឡារុសលោតចូលក្នុងសមរភូមិជាមួយនឹងរុស្ស៊ីថែមទៀតក្នុងឆ្នាំ2028នេះក្រសួងការបរទេសបេឡារុសបានថ្លែងថាក្រុមកងទ័ពអាកាសរបស់រុស្ស៊ីដែលនឹងត្រៀមធ្វើសម្ពយុទ្ធនោះ បានមកដល់បេឡារុសនៅថ្ងៃទី9មករានេះហើយក្រសួងការបរទេសបេឡារុសបានថ្លែងថាក្នុងអំឡុងពេលសម្ពយុទ្ធនោះនឹងរួមមានកងកម្លាំងអាកាសនិងកងកម្លាំងថ្មើរជើងវឹកវើនរបស់បេឡារុសទាំងអស់នឹងចូលរួមជាមួយគ្នាសង្គ្រាមក្នុងប្រទេសអ៊ុយក្រែនបានឈានចូលដល់ថ្ងៃទី 319 ហើយក្រុមថ្ងៃច័ន្ទទី9មករាឆ្នាំ2023សង្គ្រាមនេះកាន់តែលងនឹងវីវួរដោយអ៊ុយក្រែននិងរុស្ស៊ីជាពលរដ្ឋនៃប្រភពតែមួយកាន់តែលែងស្គាល់គ្នានៅភាពច្បងប្អូនទាំងសងខាងសុទ្ធតែបដិញ្ញាយកឈ្នះលើគ្នារៀងៗខ្លួនដោយពំប្រំចុះចាញ់ឡើយក្នុងឆ្នាំ2023នេះ